មកដល់ខាងដំណាក់ហើយបងប្អូនដំណាក់នៅក្បែរសាលារៀនពីខាងលិចយកមើលយីសាងាកមកទៀតហើយខ្ពស់ដល់ហើយមួយនេះខ្ញុំខានមករៀងយូរដែរពេលគេលួចពេកទៅគេលុបចោលទាំងអស់បងប្អូនគេលុបចោលទាំងអស់ហ្មងយកមកអាតូចនេះនេះចង់មកក្បែរបែរហ្នឹងអើតមើលបរហើយហើយខ្ពស់ដល់ហើយអីមិនចឹងនេះដាក់ស្មើណាចំលេងខ្ញុំថាខ្ញុំខ្ពស់ដែរតែដល់ពេលនេះនេះដាក់ក៏ដាក់ចេះមិនដល់បើសិនជានេះគឺអត់ដល់ទេកម្ពស់ក្បាលខ្ញុំនេះវាចូលចិត្តហើយបងប្អូនអញ្ចឹងខ្ញុំដាក់ឲ្យស្មើស្មើនេះស្មើហើយពេលដៃរបស់ខ្ញុំគឺត្រូវដាក់ចេះវិញបានដល់លូកមិនដល់ខ្ពស់សម្រាប់មួយនេះគឺខ្ពស់តែខ្ញុំកណេះខ្ញុំអត់យកម៉ែត្រមកបងប្អូនអត់យកម៉ែត្រមកអត់ដឹងថាវាកម្ពស់ម៉ែត្រមានដែលចាក់អត់ពូមានដែលចាក់អត់ កងចាក់មកម៉ែត្រ70រត់បូ បាទនេះហី បាទឡៃក្លុបហ្នឹង បាទនេះដល់ហើយខ្ពស់ដល់ហើយ ចង់ខ្លាចឯងធ្លាក់ខ្យល់តែអត់សូវស៊ីទៅ បាទមើលពេលខ្ញុំឈរទៅឡើងនេះហ្មងបងប្អូនឈរនេះចេះហ៎ខ្ពស់ដល់ហើយបើកន្លែងនេះលិចក្បាលបាត់ដែរនេះលិចក្បាលបាត់ហ្មងសម្រាប់កន្លែងនេះគោខ្មែរអីពិបាករកបន្តិចអារឿងគោខ្ពស់ហ្នឹងគឺពិបាករកឥឡូវព្រោះអីពីក្រោយអីនេះបងប្អូនពីក្រោយណាគោខ្ពស់គឺពិបាករកមែនសម្រាប់នៅខាងកពតណាបងប្អូននៅខាងកពតហើយផែនខ្មែរទៀតលោកអើយលេងយេមកសើរកម្ចាស់ទៀតរកខ្ញុំមិនមែនរកម្ចាស់ទេរកខ្ញុំហើយមកពីក្រោយវិញលិចក្បាលខ្ញុំបាត់ហើយលិចក្បាលពេលដែលដំបូងខ្ញុំគិតថាខ្ញុំរៀងខ្ពស់ដែរប៉ុន្តែដល់ពេលឈរក្បាលវាចប់គឺចប់ឈឹងហ្មងណាហើយសម្រាប់គោផ្ទះគាត់តាមពិតខ្ញុំថតច្រើនដងដែរនៅខាងដំណាក់នេះបងប្អូនសម្រាប់តម្លៃអីក៏ការដាក់ដូចថាប្រកាសគឺមិនសូវថ្លៃទេនៅខាងនេះបងប្អូននៅខាងកពតហើយតូចគាត់ពីរទៀតគាត់សកួរទុកឲ្យហើយចាំមើលពីរនេះមួយណាដែលបានដូចបាមេឃចង់យប់បាត់ហើយចង់យប់ស្មើនេះម៉ោងចូល5ហើយម៉ោងខ្ញុំពីក្រោយនេះគេមេឃត្រជាក់ខែនេះកយឡើងវែងអាយ៉ាខែនេះមើលមើលដងអត់មើលទៅមានច្រើនណាស់នេះអត់មានសុំមានស្លឹកអីបាទតូចតូចវាចូលចិត្តតែអញ្ចឹងមកតូចហ្នឹងហើយគាត់ដាក់អាឈើភ្នួនេះគឺខ្ពស់មែនតែនបងប្អូនខ្ពស់មែនតែនបាទឡើងខ្ពស់ណាស់ហើយពេលខ្លះមើលនៅក្នុងវីដេអូអត់ទេណាឃើញមិនសូវវែងមែនទេតែដល់ពេលយើងដល់មិនដឹងថាវាខ្ពស់ពេលខ្លះបើគេចង់ថតដូចថាឲ្យឃើញខ្ពស់ណាពេលច្រើនគេថតទៅក្រោមបើខ្ញុំអត់ទេខ្ញុំថតដាក់គឺស្មើខ្ទង់ស្មើច្រមុះខ្ញុំអីណោះអាហ្នឹងសម្រាប់កាមេរ៉ាដែលខ្ញុំយកមកថតពេលច្រើនគឺខ្ញុំធ្វើបែបហ្នឹងបងប្អូនខ្ញុំអត់ចេះថតពីក្រោមទៅទេ Hello Hello. Hello ហើយមើលញឹមញឹមណាស់ហើយ អូយ Hello. អាយ៉ាមកមកមកនេះហ្នឹងដឹងហើយដឹងដែរឆ្អល់ហើយចាហ្នឹងបេះដាក់ឲ្យគេរាល់ថ្ងៃមែនបង បាទបែរថ្ងៃ រាល់ថ្ងៃបេះពេលព្រឹកមែនបងឬក៏ពេលល្ងាច គេកំងតែលឹមឡើងលឹមឡើង អូគាត់ដាំនេះស្រោមគ្នានៅនេះភាគច្រើនគឺធ្វើស្រូវធ្ងន់ទេបងប្អូនស្រូវធ្ងន់មិនសូវធ្វើស្រូវកន្លះម៉ានទេហើយជុំវិញគឺអត់តនេះទេអត់តច្រូតទេតែឥឡូវមិនប្រមាថដូចមុនទេដោយសារតែច្រូតអីគឺយើងប្រើម៉ាស៊ីនអញ្ចឹងគឺងាយស្រួលឥឡូវអស់ហើយតើបងអីអស់ដល់ហើយជាមួយនឹងកូនវាដែរបងអូនេះកូនវាបងប្អូនកូនវាចាចាមួយអញ្ជើងបង អញ្ចឹងក៏កូនវាដែរ កូនវាដែរចំកូនឡើងវែងវែងបងតែ6ខែនេះមួយកូនវាមួយនេះខាងនឹកខាងស្ពឺមកចាបងប្អូនចង់ទៅស្ពឺម្ដងទៀតបងប្អូននៅស្ពឺនៅតកែវអីជួយដាក់រូបម្នាក់មួយផងខានទៅរៀងយូរដែរតាំងពីមានបញ្ហាភេកមកគឺអត់ដែលបានចេញថតក្រៅទេនៅផ្ទះបងប្អូនព្រោះអត់មានអីថតដាក់ដោយសារតែខ្ជិលធ្វើថ្មីធ្វើថ្មីតម្រាំបានធ្វើងាកងាកជាប់ងាកងាកជាប់ដល់ពេលឥឡូវគឺលែងឲ្យបាត់ហើយបាត់ប្រវាយើងអត់មានអីដាក់បងប្អូនអូហើយមើលខ្ញុំមិនចង់ឲ្យតែអែអញ្ចឹងមួយនេះដល់ហើយចង់ឲ្យអែហ្មងអើវាធ្វើវាមកក្បែររហូត។